ហើយយកគឺដែរណាគ្នាខ្ញុំបាទអឹមហេហ្នឹងឯងថ្ងៃដែរគឺខ្ញុំនឹងមក giveaway ហ្នឹងហើយគ្នាយើងតែកាលមុនគឺខ្ញុំធ្លាប់ giveaway ពីរដងរួចមកហើយគឺទី1គឺ giveaway Blox Fruit គឺខ្ញុំបាន giveaway fruit ចំនួន5ហើយបន្ទាប់គឺ giveaway ពេលចូលឆ្នាំណាគ្នាយើងចឹងវគ្គនេះគឺយក giveaway អីទេគឺយើង giveaway 500 subscribe ហ្នឹងហើយគ្នាយើងហើយខ្ញុំនឹងសង្ឃឹមថាខ្ញុំនឹងទទួលបាន100 subscribe លឿនលឿនគ្នាដោយសារគឺធ្វើ100ធ្វើ1000 subscribe គឺខ្ញុំសប្បាយចិត្តមែនតើចាឥឡូវយើងទៅមើល item តើ item ណាដែលខ្ញុំចែកខ្លះគ្នាហើយខ្ញុំនឹងឲ្យប្រណាប់ spawn មេដើម្បីយកទៅវាយយក title ផងដែរណាគ្នាខ្លះគឺបានហើយប៉ុន្តែគឺគាត់ពួកគាត់គឺអត់មាន total ទេគឺឬក៏ title ហ្នឹងគឺគាត់មានទេអញ្ចឹងខ្ញុំនឹងយក item ឲ្យគាត់ដើម្បីយក spawn វាយយក total title ហ្នឹងហើយអញ្ចឹងបន្ទាប់គឺខូរ៉ានេះគឺខ្ញុំចែកគ្នាចំនួន5 set គ្នាយើងនិយាយគឺណាគ្នាស្ដាយច្រឡំទេគឺ5 set ហើយបន្ទាប់គឺ King of Hero ដែលកាលមុនគឺយកបាន giveaway King of Hero ទេតែរឿងនេះគឺយើង giveaway ដែល giveaway រឿងនេះគឺយើង giveaway ចំនួន3 set ដែរគ្នា Khora 5ហើយ King of Hero ចំនួន3ហើយបន្ទាប់គឺ Blessing Maiden កាលមុនក៏បាន giveaway Blessing Maiden ដែរហើយគឺ Blessing Maiden នេះគឺខ្ញុំ giveaway តែមួយ set ទេហើយ I Queen ក៏ដូចគ្នាគឺយើង giveaway មួយ set ដូចគ្នាចឹងឥឡូវគឺយើងទៅដែលមិនដែលភឿននោះគឺ Moon Slayer ដែល Moon Slayer ដែរគឺខ្ញុំ giveaway 2 set ហើយចំណែក CC ហ្នឹងគឺខ្ញុំអត់ giveaway ទេដោយសារកាលមុន giveaway សូមអ្នកមានហើយគ្នាយើងចឹងខ្ញុំជឿជាក់100%គ្នាគិតតែមានទាំងអស់ហើយបន្ទាប់គឺ Demon King គ្នាដែល Demon King គឺខ្ញុំនឹង giveaway ចំនួន5 set គឺច្រើនមែនតើដោយសារគ្នាខ្លះគឺគាត់បានទេគឺអ្នកឈ្នះគឺតិចមែនតើបន្ទាប់គឺ slime ដែល slime មិនដែរគឺខ្ញុំចែកតែ5 set តែប៉ុណ្ណោះគ្នាគឺ5 set ដូចគ្នាហើយបន្ទាប់គឺ Soul Reaper ដែល Soul Reaper គឺខ្ញុំ giveaway 5 set ដែរគ្នាហើយតែខ្ញុំជឿជាក់ថាគ្នាគឺមាន Soul Reaper អស់ហើយគឺអ្នកខ្លះប្រហែលគាត់អត់ទាន់មានអីចឹងខ្ញុំចេះ giveaway ទៅហើយបើគ្នាអត់មានទេគឺបើគ្នាមានហើយគឺអាចប្រាប់ខ្ញុំបានគឺអ្នកគ្នាអាចដូរ set បានបន្ទាប់គឺ True Sen True Sen នេះដែរគឺខ្ញុំ giveaway តែ2 set តែប៉ុណ្ណោះដោយសារគឺ Cherry Sigi ខ្ញុំគឺមានតែ400ជាងទេបន្ទាប់គឺ Atomic ដែល Atomic គឺខ្ញុំ giveaway 2 set ដូចគ្នាដោយសារខ្ញុំគឺមានអាបាយ Sigi តែ400ទេ400ហ្នឹងគឺខ្ញុំឲ្យគ្នាម្នាក់200ហ្នឹងហើយហើយបន្ទាប់គឺ Sukuna ដែល Sukuna នេះដែរគឺខ្ញុំនឹង giveaway គ្នាចំនួន2 set គ្នាអើគឺខ្ញុំឈានចាំមើលសិនណា key របស់អូអា key ហ្នឹងគឺខ្ញុំមាន300ក្នុង account ទឹកគ្នាគឺខ្ញុំ giveaway ណាគ្នា2ហ្នឹងអាចគ្រប់ហើយគ្នាហើយបន្ទាប់នោះគឺជាGojo V2 អីយ៉ា Gojo V2 ណាចេះគឺអ្នកខ្លះគឺគាត់អត់មានដៃពីរហ្នឹងទេចឹងខ្ញុំ giveaway ទៅហើយ Gojo នេះដែរគឺ2 set ដូចគ្នាហើយសម្រាប់អ្នកមានដៃនឹងអស់ហើយគឺខ្ញុំនឹងឲ្យជា Bloodline Storm ហើយជាមួយនឹង Clan ហើយនឹង Rest Row ផងដែរដោយសារយើគឺជា Rest ថ្មី Clan ថ្មីអីហ្នឹងគឺអ្នកគ្នាអាចយកបានហើយការ giveaway ខ្ញុំគឺមានប៉ុណ្្នឹងទេគ្នាយើងហើយអ្នកគ្នាជួយគិតថាគួរតាធ្វើបែបម៉េចចាំវីដេអូក្រោយ bye bye.